ឹកអំរែកភ្នែកខ្លែងស្ញែងរាជសីសំដីអីសូធ្ងោព្រះអិនសុបិនសួរខួរទុនសាយសបាយសមោចអេជួនជួនដែរបងទឹកអំរែកបងប្អូនទោះបីជាបងប្អូននៅទីនេះជាបុគ្គលិកជាសិស្សជាអ្នកណាក៏ដោយបងប្អូនមុននឹងធ្វើអីត្រូវតែថ្លឹងថ្លែងទឹកអំរែករែកវាថ្លឹងវាថ្លែងវាថាតើការទង្វើរបស់យើងការសម្រេចចិត្តរបស់យើងនឹងវាត្រឹមត្រូវវាធ្វើឲ្យមានអ្នកណាឈឺចាប់ឬក៏អត់បងប្អូនកាលណាយើងប្របាទជ័យវរ្ម័នបានប្រើរបៀបនេះធ្វើឲ្យប្រទេសយើងសានត្រាណរស់បានយូរអង្វែងហើយប្រជារាស្ត្រមានសេចក្តីសុខរីកចម្រើនសានត្រាណខ្លាំងណាស់នៅជំនាន់នោះចាំឲ្យបាននៅតែពិតមកដល់ឥឡូវបងប្អូនយកឲ្យល្អបងប្អូនព្យាយាមទៅគឺពិតបាទធ្វើអីក៏ដោយបងប្អូនត្រូវតែទឹកអំរែកនឹងឯងបាទថ្លឹងថ្លែងនឹងឯងពាក្យថាយុទ្ធធម៌ប្រហែលជាគ្មានទេប៉ុន្តែយើងព្យាយាមថ្លឹងថ្លែងឲ្យអស់លទ្ធភាពជាពិសេសយើងជាប្រធានជាអ្នកដឹកនាំកុំតែជាសណាស្ដាប់មកខាងមកខាងកុំអត់ស្ដាប់តែ report ណាបាទកុំស្ដាប់តែរបាយការណ៍ភ្នែកថ្លែងបងប្អូនថ្លែងនៅពេលដែលវាមុននឹងចាប់កូនមួនចាប់កដៅអីមិនវាទៅលើពេលដែលវាមើលខាងក្រោមវិញវាឃើញកលាតវាឃើញក្តាមបាទវាមើលឃើញមានន័យថាបងប្អូនត្រូវរៀនមើលភ្នែកភ្នែករបស់បងប្អូនត្រូវរៀនមើលបងប្អូនដឹងចូលមកនេះពេលមានអសន្នរត់ទៅណាអត់ផ្លូវប្រមាណទេបងប្អូនរត់ខ្ញុំជឿថាពាក្យច្រើនរត់ទៅតែផ្លូវខាងក្រោយទេជន់គ្នាបងប្អូនណាផ្លូវមាន exit មានប្រមាណបងប្អូនមានសម្លឹងមើលអត់តិចច្រឡំទៅរត់ចូលទៅបន្ទប់ទឹកអានឹងអាចរួចបានមួយពេលដែរអូខេបងប្អូនត្រូវមើលភ្នែកតើអាហលនេះមានគេអង្គុយខាងលើបានអត់បាទបងប្អូនត្រូវឲ្យដឹងខ្ញុំជឿថាភាព alertness គឺយើងចាញ់ជប៉ុនឆ្ងាយជប៉ុនគ្រាន់តែចូលផាច់គាត់ដឹងប៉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 ដឹង exit នៅតាតណៃគាត់ដឹងអស់ហើយហើយយើងអត់ទេចូលមកអង្គុយក៏អីអត់បានមើលអីទាំងអស់បង្ហាញដូចគ្នានៅពេលដែលបងប្អូនគ្រប់គ្រងគឺមើលអត់អស់ទេអត់ប្រកែមើលទេមើលអានេះឆ្លុះអត់មើលឆ្លុះហ្មងឧទាហរណ៍ថាបើយើងមានកូនចៅផ្ទាល់ដៃ5នាក់អត់ដឹងចរិតគាត់ទាំង5នឹងជានរណាផងហើយកូនចៅបន្ទាប់គាត់នឹងចរិតអីក៏យើងអត់ដឹងដែរយើងប្រើស្ទីលតែមួយបើស្ទីលកាចជេរឯងគ្រប់ទាំងអស់បើស្ទីលស្លូតស្លូតដល់ទាំងអស់ដល់ចឹងវាអត់ស៊ីជាមួយមនុស្សទេចឹងមានន័យថាភ្នែកយើងនឹងភ្នែកអត់ស្ូវប្រកែទេបងប្អូនត្រូវប្រើកាមេរ៉ាណែលោកគ្រូហៅលោកគ្រូហៅគាត់ថាត្រូវប្រើកាមេរ៉ាភ្នែករបស់យើងប្រើឲ្យមុតដោយភ្នែកថ្លែងខ្ញុំប្រើពាក្យ gamba បងប្អូនពាក្យនេះមានន័យថានៅជប៉ុនមានន័យថាចោះទៅដល់កន្លែងកើតហេតុតែម្ដងអត់ស្ដាប់របាយការណ៍ទេអូខេចឹងបងប្អូនអភិវឌ្ឍភ្នែកឲ្យទៅជាភ្នែកថ្លែងហើយបងប្អូនឲ្យស្ញែងរាជសីស្ញែងរាជសីមានន័យថាជាអ្នកដឹកនាំត្រូវតែមានសមត្ថភាពខ្ពស់ដោយរាជសីអញ្ចឹងរាជសីគេយកអំណាចប៉ុន្តែបងប្អូនភាគច្រើនយកអំណាចកាចយកមកប្រើមិនមែនយកអំណាចសមត្ថភាពទេបងប្អូនអញ្ចឹងហើយបានជាយើងនៅខ្វះអ្នកដឹកនាំដែលប្រកបដោយសមត្ថភាពហើយខ្មែរយើងដោយសារមានឈាមជ័រអួតស្រាប់ចេះតាន់តិចគឺចាប់ផ្ដើមលែងមានណាដល់អញលែងទៅរៀនណាលែងទៅស្ដាប់គេអានឹងហើយដែលជាបញ្ហាធ្វើឲ្យយើងទៅសង្កវិញអត់កើតទេដរាបណាយើងនៅអា DNA អួតនឹងគឺយើងធ្វើទៅនោះអត់កើតទេបាទយើងទៅរៀបថ្មឡើងវិញអត់បានទេបងប្អូនកុំស្ញែងយើងចេះសៃបង្ហាញអំណាចបង្ហាញលុយកាក់បង្ហាញទ្រព្យសម្បត្តិអានេះមានន័យថាបង្ហាញចំណេះវិជ្ជាដែលជាប្រធានល្អអូខេសំដីអេសូបងប្អូនសំដីអេសូគឺជាអេសូយើងដឹងហើយគឺជាស្ដេចគឺគេហៅថាព្រះអង្គគឺជាអ្នកបង្កើតលោកជាអ្នកបង្កើតលោកអញ្ចឹងនិយាយម៉ាត់ណាគឺម៉ាត់ហ្នឹងណាសម្ដីរបស់អេសូបងប្អូនកុំលេបពេលដែលបងប្អូនត្រូវរៀនទម្លាប់ថ្មីឥឡូវយើងដាក់បន្ទុកខ្លួនឯងតើសម្ដីអេសូនៅក្នុងសម្ដីអេសូហ្នឹងបន្ទុក1/5ហ្មង
បងវាយតម្លៃខ្លួនឯងផងដើម្បីកុំឲ្យតែស្ដាប់ខ្ញុំទៅហើយអាខ្ញុំឲ្យគោះ12ខែមិញអភិវឌ្ឍខ្លួននៅខែណាដែលខ្លាចទៅជាមនុស្សដែលនិយាយម៉ាត់ណាម៉ាត់ហ្នឹងមនុស្សដែលនិយាយម៉ាត់ណាម៉ាត់ហ្នឹងបានតតែមនុស្សហ្នឹងនិយាយ no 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 ច្រើនយេសតិចតែយេសយេសច្រើនចប់ហើយធ្វើអត់អស់ហើយដោយបងមនីវ៉ាន់គាត់ប្រាប់ហើយគាត់រៀងចិត្តទន់យេសយេសយេសដល់អញ្ចឹងទៅគាត់វេទនាខ្លួនឯងអញ្ចឹងត្រូវ no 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 ប៉ុន្តែកាលណាយេសមួយគឺយេសបាទយ៉ាងអត់ណូវិញទេណាត់គេជួបអត់មានដោម៉ោងទេនៅស្រុកខ្មែរយើងចាប់វេទនាទៅនឹងហ្មងណាត់ជួបឲ្យតែគាត់រៀងធំតិចដោម៉ោងយើងវិញវ៉ាន់ហ្មងអានឹងយើងកុំរៀនចឹងយើងរៀនឲ្យយ៉េះគឺយ៉េះប៉ុន្តែកុំរអនឹងយ៉េះណាអូខេអឺធ្ងោប៉ាន់បងប្អូនប៉ាន់ធ្លាប់ឮធ្ងោឯងជាស្ដាច់បោះទេវតាដែលឮប៉ាន់ធ្ងោអត់ដែលដឹងប៉ាន់នៅណាដែរខ្ញុំមិនដែលឃើញដែរចេះតែនិយាយដែរអូខេប៉ាន់បាធ្ងោធ្ងោអាណិតរាសបងប្អូនតែចាំឡើងហ្នឹងកាលណាប៉ាន់ធ្ងោគឺធ្ងោអាណិតបជារាសបងប្អូននៅពេលដែលបងប្អូនមានបុគ្គលិកគេមានបញ្ហាកុំចេះតែជួយចាំដាក់គាត់ទៅអាណិតគាត់កំពុងមានបញ្ហាហើយអ្នកមកយឺតជាទូទៅគាត់កំពុងតែយ៉ាប់រឿងចរិតហើយអញ្ចឹងហើយបានគេមកធ្វើការកន្លែងយើងហ្នឹងយើងត្រូវអភិវឌ្ឍគាត់អត់មានតែខឹងគាត់ទេធ្វើជាប៉ិនគាត់កំពុងមានបញ្ហាជួយគាត់ផងពេលដឹកគេនាំគេមិនស្រួលបងប្អូនណាអឺសបិនសួរបងប្អូនសម័យឥឡូវនេះសូមបង្កើតអាកតិបណ្ឌិតឲ្យបានច្រើនតិចបង្កើតអីថ្មីថ្មីឲ្យបានច្រើនតិចព្រោះឥឡូវនេះវារឿងល្អល្អច្រើនមែនទែនបាទរឿងល្អល្អច្រើនមែនទែនសូមឲ្យបងប្អូនបង្កើតសបិនថ្មីនៅក្នុងក្រុមហ៊ុនគួរទន្សាយបងប្អូនត្រូវធ្វើឲ្យខ្លួនឲ្យទៅជាអ្នកដែលមានប្រាជ្ញាខ្ញុំជឿថាមានប្រាជ្ញាដែលល្អបំផុតគឺអានសិភៅបងប្អូនមកអ្នកអានសិភៅបាទសុំវ៉ាវចាប់ដើមច្រើនតែដៃអបអរសាទរបងប្អូនដែលនៅក្បែរហ្នឹងអត់ព្រមលើកដៃអត់ព្រមអានសិភៅបញ្ញារបស់បងប្អូននៅស្ទើរហើយខ្ញុំជឿថាបញ្ញាយើងគឺកើតចេញពីការសិភៅហើយអញ្ចឹងសុំអានសិភៅឲ្យបានច្រើនបាទសិភៅបងរដ្ឋាក៏ជាសិភៅមួយដែលយើងគួរអានដែរបាទតែអានសិភៅណាក៏ដោយបាទក្រៅពីរបស់គាត់អូខេសុបាយសម៉ោចបងប្អូនសុបាយសម៉ោចមានន័យថាវាជា team work បងនីវ៉ាន់គាត់បាននិយាយដែរធ្វើការជា team សុបាយទាំងអស់គ្នាធ្វើការជាមួយគ្នាសង្កថាអត់មានប្រធានកុំប្រចាំគ្នាខ្មែរយើងគឺប្រចាំគ្នាមែនទែនខ្ញុំកន្លែងនឹងមួយអន់យ៉ាប់យ៉ាប់យកមែនទែនពីណាធ្វើមិនធ្វើជារឿងរបស់គាត់យើងត្រូវតែធ្វើដោយមិនប្រចាំធ្វើជាសម៉ោចដែលធ្វើការមិនចេះហត់នៅក្រុមហ៊ុនណាគឺស្លាប់រស់នៅក្នុងក្រុមហ៊ុនយ៉ាងតូច3ឆ្នាំ